លោកវរៈសណីឯកសួនសំអឿនចុះសួរសុខទុក្ខប្រជាពលរដ្ឋទីតក្រនិងជនពិការភ្នែកទាំងគូចំនួន3គ្រួសារនៅក្នុងស្រុកកំពង់ត្របែកហាងលក់ម៉ូតូហូមសុខហេងទទួលទិញលក់ម៉ូតូគ្រប់ប្រភេទនិងមានសេវាកម្មបង់រំលោះរហ័សទាន់ចិត្តដោយលក្ខខណ្ឌងាយព័ត៌មានលម្អិតតាមរយៈលេខទូរស័ព្ទ070 32 24 94និង017 50 56 63ទំនុកចិត្តមាននៅទីនេះនៅរសៀលថ្ងៃសៅរ៍ទី17ខែសីហាឆ្នាំ2019វេលាម៉ោង 15:30 នាទីលោកវរៈសណីឯកសួនសំអឿនអធិការនគរបាលស្រុកកំពង់ត្របែកបានដឹកនាំមន្ត្រីប៉ោះនគរបាលរដ្ឋបាលប្រាសាទចុះសួរសុខទុក្ខប្រជាពលរដ្ឋទីតួក្រនិងជនពិការភ្នែកទាំងគូនៅភូមិដូនតុងចំនួន2គ្រួសារមួយលោកសៅជាភេទប្រុសអាយុ68ឆ្នាំជនពិការភ្នែកទាំងពីររស់នៅភូមិដូនតុង2លោកហេងនៅភេទប្រុសអាយុ32ឆ្នាំរស់នៅភូមិដូនតុងនិងភូមិប្រាសាទចំនួន1គ្រួសារដែលមានឈ្មោះលោកញឹកសារ៉ាន់ភេទប្រុសអាយុ39ឆ្នាំដោយនៅក្នុងមួយគ្រួសារទទួលបានអង្ករចំនួន50គីឡូក្រាមមីចំនួន1កែសទឹកត្រីចំនួន1យួរទឹកស៊ីអ៊ីវចំនួន1យួរនិងថវិកាចំនួន60,000រៀលផងដែរជាចុងក្រោយលោកសួនសំអឿនអធិការនគរបាលស្រុកកំពង់ត្របែកសូមអំពាវនាវដល់សប្បុរសជនដែលមានទឹកចិត្តជួយដល់ប្រជាពលរដ្ឋក្រីក្រនិងជនពិការភ្នែកទាំងពីរនេះផងតាមរយៈលេខទូរស័ព្ទលោកសួនសំអឿនអធិការនគរបាលស្រុកកំពង់ត្របែកគឺ097 76 39 091ឬតាមរយៈក្រុមសារព័ត៌មានម្ចាស់ទន្លេមេគង្គដែលមានទូរស័ព្ទលេខ088 294និងការ៉េ7ហាងលក់ម៉ូតូហនសុខហេងមានសេវាកម្មបង់រំលោះម៉ូតូគ្រប់ប្រភេទមានទាំងថ្មីនិងមួយទឹកសេវាកម្មរហ័សទាន់ចិត្តត្រឹមតែមួយថ្ងៃប៉ុណ្ណោះលោកអ្នកនឹងបានម៉ូតូថ្មីភ្លាមៗឯកសារងាយងាយដូចជាសៀវភៅគ្រួសារសម្បត្តិកំណើតឬអត្តសញ្ញាណប័ណ្ណការធ្វើការនិងចុងសញ្ញាបើកប្រាក់ខែមិនបាច់មានអ្នកធានាមិនត្រូវការប្រាក់កក់គ្មានលុយ1ដុល្លារក៏អាចទិញបានដែរអាស័យដ្ឋានសារដីថ្មីបឹងក្រពើឬទូរស័ព្ទលេខ097 8851 494និង017 50 56និង63ទំនុកចិត្តមាននៅទីនេះ